តែលើបងប្អូនយើងចូលដល់ចំណុចមួយទៀតគឺ exercise លំហាត់ដែលតេតងជាមួយនឹងសំឡេងពាក្យរបស់យើង complete the sentences ចូលបំពេញប្រយោគទាំងឡាយ Joe has a job interview today Joe មានការសម្ភាសន៍ការងារមួយនៅថ្ងៃនេះ so he's wearing a smart suits ដូច្នេះនាងកំពុងតែស្លៀកសម្លៀកបំពាក់ឆ្លាតវៃអូខេអញ្ចឹងពាក្យ smart ហ្នឹងគឺមានន័យថាឆ្លាតវៃមួយ a wise អីកន្លែងនេះបងប្អូនដាក់អីអញ្ចឹងកន្លែងចុចនេះគឺគេឲ្យយើងដាក់ណាគេបន្ថែមពាក្យគេដាក់ពាក្យដើមមកយើងអញ្ចឹងយើងត្រូវរកពាក្យណាដែលដាក់ឲ្យត្រូវជាមួយនឹងអក្សរដើមហ្នឹងណាប៉ុន្តែវាពាក្យទាក់ទងជាមួយសំឡេងពាក្យតើឥឡូវយើងកលេសមើល number 1យើងមើលចំណុចទី1ទាំងអស់គ្នា Joe has a job interview today Joe មានការសម្ភាសន៍ការងារមួយថ្ងៃនេះអញ្ចឹងពាក្យ job interview មានន័យថាការសម្ភាសន៍ការងារ today ថ្ងៃនេះ so he's wearing ដូច្នេះគាត់កំពុងពាក់ smart អីគេដាក់កន្លែងនេះគឺដាក់ su អញ្ចឹងគឺយើងថែម it មកគឺ suit សម្លៀកបំពាក់ឆ្លាតវៃ a wise កន្លែងនេះគឺគេដាក់ sa អញ្ចឹងកន្លែងនេះគឺច្បាស់ជាពាក្យថា shirt a white shirt មានន័យថាអាវពណ៌សអញ្ចឹង white ពណ៌ស shirt នឹងអាវពណ៌ស and a ហើយនឹងអញ្ចឹងកន្លែងនេះបងប្អូនដាក់ អីគេ and a tie ហើយនឹងក្បាត់កមួយអញ្ចឹងកន្លែងនេះគឺ tie ហ្នឹងគឺក្បាត់កណាបងប្អូនបន្ថែមពាក្យអីគេមក tie tieអូខេ tie ក្បាត់ក number 2 ឥឡូវបងប្អូនយើងចូលដល់លំហាត់ទី2នេះគេដាក់ Julius not working today Julie គឺមិនកំពុងធ្វើការទេនៅថ្ងៃនេះ Julius not working today Julie មិនកំពុងធ្វើការទេថ្ងៃនេះ so she's wearing a t-shirt ដូច្នេះនាងកំពុងតែពាក់អីគេ t-shirt គឺមានន័យថាអាវយឺត she's wearing a t-shirt នាងកំពុងតែពាក់អាវយឺតណា t-shirt អាវយឺតអញ្ចឹងកន្លែងពាក្យដែលអក្សរ T ធំមួយហ្នឹងចុចយើងដាក់ shirt មក t-shirt ហ្នឹងគឺអាវយឺត and ហើយនឹងកន្លែងហ្នឹងបងប្អូនដាក់អីគេ shorts ហើយនឹងខោខ្លីណា shorts ខោខ្លីអញ្ចឹងពាក្យ sh នេះគឺយើងបន្ថែមពាក្យ ort មក shorts ហ្នឹងគឺខោខ្លី Liz is going to play tennis Liz នឹងលេង tennis Liz is going to play tennis Liz នឹងលេង tennis she's wearing white នាងកំពុងតែពាក់ white កន្លែងហ្នឹង white អីគេបងប្អូន white អក្សរ s ហ្នឹងគឺ white shoes ស្បែកជើងហ្នឹងកន្លែង s ហ្នឹងគឺ shoe white shoes ស្បែកជើងពណ៌សអូខេអញ្ចឹងកន្លែងហ្នឹងគឺ shoe white shoes ស្បែកជើងពណ៌ស and នឹង tr ហ្នឹងគឺ trouser and trousers ហើយនឹងខោជើងវែង trouser អញ្ចឹងគេថា Liz is going to play tennis Liz នឹងលេង tennis she is wearing white shoes នាងពាក់ស្បែកជើងពណ៌ស and trousers ហើយនឹងខោជើងវែង Number 4 ទី4 Jimmy is going to a business meeting Jimmy កំពុងទៅការប្រជុំធ្វើជំនួញមួយ a business meeting Jimmy is going to a business meeting Jimmy គឺកំពុងទៅការជួបប្រជុំធ្វើជំនួញមួយ He is wearing a bell គាត់កំពុងតែពាក់ខ្សែក្រវ៉ាត់អញ្ចឹងអក្សរ B នេះគឺមានន័យថា belt ខ្សែក្រវ៉ាត់ណា He's wearing a bell គាត់កំពុងតែពាក់ខ្សែក្រវ៉ាត់ with his paper ជាមួយនឹងកាសែតរបស់គាត់អញ្ចឹងពាក្យ paper ហ្នឹងប្រែថាកាសែត with his paper ជាមួយនឹងកាសែតរបស់គាត់ and laptop ហើយនឹង computer មក laptop អញ្ចឹងកន្លែងដែលយើងត្រូវបំពេញនេះគឺ wearing កំពុងពាក់យើងបន្ថែមទៅពាក្យ wear មកព្រោះគេមាន ing របស់គេនេះស្រាប់ហើយពាក្យ B ហ្នឹងគឺ belt ហ្នឹងគឺខ្សែក្រវ៉ាត់ណាអូខេហើយពាក្យ paper ហ្នឹងគឺមានន័យថាកាសែត and laptop ហើយនឹង computer មក laptop My trousers ខោជើងវែងរបស់ខ្ញុំ are too big គឺធំពេកណាស់ are too big គឺធំពេកណាស់ I have to wear ខ្ញុំត្រូវពាក់អីគេបងប្អូនកន្លែងហ្នឹង I have to wear a belt ខ្ញុំត្រូវពាក់ខ្សែក្រវ៉ាត់អញ្ចឹងពាក្យ belt ហ្នឹងគឺខ្សែក្រវ៉ាត់ belt It's cold today វាត្រជាក់ណាស់ថ្ងៃនេះ It's cold today វាត្រជាក់ណាស់ថ្ងៃនេះ I'll wear my ខ្ញុំនឹងពាក់ I'll wear my jumper ខ្ញុំនឹងពាក់អាវរងារបស់ខ្ញុំអញ្ចឹងពាក្យ jumper គឺមានន័យថាអាវរងា
I'll wear ខ្ញុំនឹងពាក់ my jumper អាវរងារបស់ខ្ញុំ and I'll take my ហើយខ្ញុំនឹងយកអីគេ my អីគេកន្លែងនេះបងប្អូន I'll take my coat too ហើយខ្ញុំនឹងយកអាវធំរបស់ខ្ញុំផងដែរអញ្ចឹងពាក្យ coat នឹងគឺអាវធំ and I'll take my coat too ហើយខ្ញុំនឹងយកអាវធំរបស់ខ្ញុំផងដែរ to ប្រែថាផងដែរអូខេឥឡូវបងប្អូននៅក្នុងលំហាត់នេះគឺយើងត្រូវធ្វើទី1គឺ match the item or clothing with the part of the body គឺឲ្យបងប្អូនគូផ្គងវត្ថុនៃការវត្ថុទាំងឡាយនៃការស្លៀកពាក់ហ្នឹងជាមួយនឹង part of the body ជាមួយផ្នែកនៃរូបរាងកាយរបស់អ្នកអញ្ចឹងពាក្យនៅក្នុងប្រអប់មានន័យខ្លះទី1មាន scarf ហ្នឹងគឺមានន័យថាកសែងបង់កឬក៏កសែងដៃពាក្យ belt គឺមានន័យថាខ្សែក្រវ៉ាត់ shoe គឺមានន័យថាស្បែកជើង hat មួកកឡៅស្រោមដៃ glasses វ៉ែនតា ties ខោរូបរាង ring ចិញ្ចៀនអញ្ចឹងបងប្អូនឃើញផ្នែកនៃរូបរាងកាយរបស់យើងហ្នឹងគឺ number 1 រហូតដល់ number 8 តើរូបរាងកាយឬក៏ផ្នែកនៃរូបរាងកាយរបស់យើងហ្នឹងវាត្រូវការជាមួយនឹងពាក្យហ្នឹងអីខ្លះណាឥឡូវទី1 number 1ហ្នឹងគឺរូបម្រាមដៃណាអញ្ចឹងម្រាមដៃគឺវាត្រូវជាមួយនឹងពាក្យ ring នេះចិញ្ចៀនអញ្ចឹងកាលណាដែលយើងពាក្យចិញ្ចៀនយើងពាក្យនឹងម្រាមដៃអូខេ ring ណាបងប្អូនឥឡូវទី2គឺបងប្អូនយើងឃើញមានរូបនៃមនុស្សនេះមកកណាត់ខ្លួននេះតើវាត្រូវការអីឥឡូវបងប្អូនមើលខោនេះគឺវាលងអូខេកាលណាវាលងអញ្ចឹងគឺត្រូវការខ្សែក្រវ៉ាត់ belt អញ្ចឹង number 2នេះត្រូវជាមួយ belt គឺខ្សែក្រវ៉ាត់ណាខោនឹងលងអញ្ចឹងត្រូវការពាក្យខ្សែក្រវ៉ាត់ belt number 3នឹងរូបភាពក្បាលមនុស្សអញ្ចឹងកាលណាក្បាលមនុស្សគឺត្រូវការជាមួយនឹងមួកណាពាក់មួកនៅលើក្បាលអូខេអញ្ចឹង number 3ត្រូវជាមួយពាក្យ hat នឹងប្រែថាមួក number 4ទី4 eye នឹងគឺភ្នែកអញ្ចឹង eye នឹងវាត្រូវការជាមួយអីអញ្ចឹងភ្នែកវាត្រូវការជាមួយនឹងវាត្រូវជាមួយនឹងវ៉ែនតាពាក់នៅលើភ្នែកអញ្ចឹងហ្នឹងអញ្ចឹងពាក្យ eye នឹង number 4នឹងគឺ glasses នឹងវ៉ែនតាnumber 5ទី5នេះគឺជើងយើងត្រូវការជាមួយអីគឺជាមួយនឹង shoe ស្បែកជើងណាកាលណាជើងគឺវាត្រូវការស្បែកជើង shoe ហើយបន្តមក number 6ម្រាមដៃយើងទាំងអស់ហ្នឹងគឺវាត្រូវការជាមួយនឹងក្លោនេះគឺស្រោមដៃអញ្ចឹង number 6ត្រូវការមួយក្លោហ្នឹងគឺស្រោមដៃបន្តមកទៀតគឺជើងវាត្រូវការជាមួយនឹង ties ហ្នឹងគឺខោរឹបរាងរឹបជើងរឹបភ្លោហ្នឹងណា ties អូខេហើយបន្តមកទៀត number 8នឹងចុងក្រោយគេកអញ្ចឹងរូបភាពទី8នេះគឺកវាត្រូវការជាមួយនឹងកសែងបង់កជាមួយនឹង scarf អូខេអញ្ចឹងកន្លែងនេះសង្ឃឹមថាបងប្អូនយល់ណាពាក្យដែលតាក់ទងជាមួយនឹង clothing សម្លៀកបំពាក់និង part of the body តើឥឡូវយើងមានពាក្យលំហាត់មួយទៀតដែលបងប្អូនគួរតែរៀនធ្វើ complete the sentences ចូលបំពេញប្រយោគ with one of the verb ជាមួយនឹងកិរិយាសព្ទមួយនៃកិរិយាសព្ទ in the box នៅក្នុងប្រអប់ and put it in the right form ហើយដាក់វានៅក្នុងទម្រង់ដែលត្រឹមត្រូវអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងបាយបាយ